បាទសង្គ្រប់អនុញ្ញាតជម្រាបសួរទៅដល់បងប្អូននិងប្រិយមិត្តទាំងអស់គ្នាដែលតាមដាន Page RTY ទូការ៉េ5របស់ខ្ញុំបាទបងប្អូនណាថ្ងៃនេះរថយន្តមួយគ្រឿងទៀតហើយដែលខ្ញុំទើបតែកាត់មករៀបចំស្អាតខ្លាំងមែនតើហើយឡាននេះបងប្អូនអត់សូវមានច្រើនទេពួកប្រភេទ08ម៉ាស៊ីនសាំងសំណុំស៊ីននេះអត់សូវមានច្រើនទេបងប្អូនណាអញ្ចឹងសម្រាប់បងប្អូនដែលគាត់តម្រូវការចង់បាន Hammer H2 08ម៉ាស៊ីនសាំងសំណុំ100គីឡូស៊ីពីចាប់ពីចន្លោះ6 10លីត្រទៅ20លីត្រតែបើយើងជិះផ្លូវឆ្ងាយវាស៊ីតិចទេបងប្អូនខ្ទង់6 10ទៅ8 10តែផ្លូវក្រុងអាចខ្ទង់20លីត្រចឹងណាអញ្ចឹងសម្រាប់បងប្អូនដែលគាត់តម្រូវការចង់បានរថយន្ត Hammer H2 08ដូររៀងខាងក្នុងទាំងអស់អត់ដូច05 06 07ទេហើយពុនផ្លូវតែ20ម៉ឺនទេហើយឡាននេះសំណុំពួកហើយសបកកង់ថ្មី4គ្រាប់តែម្ដងសបកកង់ហើយសបកកង់គឺវង20ហើយយ៉ាន់គឺយើង chrome inox ហើយហើយសបកកង់ក្រាស់ខ្មឹកតែម្ដងបងប្អូនណាហើយឡាននេះបងប្អូនសម្រាប់បងប្អូនទៅគាត់យកទៅបាច់បារម្ភអីទេប្រេងម៉ាស៊ីនប្រេងបបលេជើងក្រោមគឺរ៉ាច់កំងអស់ហើយរៀបចំហើយពុនផ្លូវឈីអីគឺមួយសេតបងប្អូនណាហើយបងប្អូនយកទៅបងប្អូនចង់ទិញលុយសុទ្ធក៏បានបងរំលោះក៏បានបងប្អូនណាបងប្អូនមានលុយតចូលរួមត្រឹម15 20%ឬ30%យើងដកឡាននឹងបានហើយព្រោះយើងសិក្សាជាមួយធនាគារការប្រាក់រកធនាគារណាការប្រាក់ធូរជូនបងប្អូនតែម្ដងបងប្អូនណាហើយឡានស្អាតខ្លាំងមែនតើបងប្អូនមើលដៃជើងបងប្អូនស្អាតខ្លាំងបងប្អូនសំណុំស៊ីនណាឡាននេះទឹកថ្នាំស៊ីនណាពណ៌វាពណ៌កាម៉ៃពណ៌សកាម៉ៃទឹកថ្នាំស៊ីននៅសប្រហែលជា80%ហើយថ្នាំបាញ់តិចតួចទេបាញ់កាងមុខកាងក្រោយហើយជួសថ្នាំតិចតួចពីព្រោះឆ្នាំនេះហើយវាតែបាញ់ថ្នាំតិចតួចហើយបងប្អូនណាហើយពណ៌សកាម៉ៃបងប្អូនមិនសស្គូសណាឡានខ្លះពួក05 06 07គឺសអានេះសកាម៉ៃរបៀបសបែកកាម៉ៃដូច CRX 330ឬក៏300អញ្ចឹងបងប្អូនណាហើយផ្លាកលេខវា 2AD 7171បងប្អូនណាផ្លាកលេខយើងជាន់ថ្មីហើយបងប្អូនណាផ្លាកលេខជាន់ថ្មីហើយតែមកជាន់ថ្មីបងប្អូននេះខែ6 2026 QR code អីផ្លាកលេខចេញពីក្រសួងត្រឹមត្រូវស្របច្បាប់100%ឡានកាត់ឈ្មោះបានមានពុនត្រឹមត្រូវបងប្អូនណាឡានស្អាតខ្លាំងមែនតើបងប្អូនហើយខាងក្នុងនៅសំណុំទាំងអស់ទាំងពុះស្បែកទាំងតាប់ឡូទាំងក្អីអីគឺនៅស្ពុះស្បែកស៊ីនទាំងអស់ហើយកាមេរ៉ាជើងយើងដាក់ VIP ឲ្យទៀតបងប្អូនណានេះបងប្អូនឡានស្អាតខ្លាំងបងប្អូនចឹងសម្រាប់ពួកបងប្អូនដែលគាត់តម្រូវការចង់បានរថយន្ត Hammer H2 ឆ្នាំ08ម៉ាស៊ីនសាំង8ម៉ាស៊ីនពុនផ្លូវ20ម៉ឺនហើយចង់ទិញលុយសុទ្ធក៏បានបងរំលោះក៏បានបងប្អូនតាក់ទងមកតាម page អធិប្បាយទូការ៉េ5ឬតាម Telegram អូ099 8ដើម145ហើយទី1ទៀតយើងមានកាមេរ៉ា360ទៀតបងប្អូនណានេះដៃទ្វារវាអត់មានរបកទេថ្មីហ្មងនេះបងប្អូនថ្មីហ្មងនេះបងប្អូនកាមេរ៉ាជើង VIP ទៀតមានជើងជួបបងប្អូន VIP ក្អីចុចនៅដំណើរការទាំងអស់បងប្អូនណាហើយខាងក្នុងស្អាតបងប្អូនខាងក្នុងតាប់ឡូនៅសំណុំស៊ីទាំងអស់បងប្អូននេះតាប់ឡូសំណុំស៊ីទាំងអស់បងប្អូនណាហើយយើងមានកាមេរ៉ាអំពាក់360ហើយចង្កឹះលេខអីនៅស្អាតទាំងអស់បងប្អូនអូស្អាតខ្លាំងមែនតើហើយពុះស្បែកស៊ីនបងប្អូនកុំឃើញវាប្រេះតិចតិចចឹងតែពុះស្បែកស៊ីនណាពុះស្បែកស៊ីនវាប្រេះតិចតិចតិចចឹងបានស្បែកស៊ីនអញ្ចឹងបើសិនជាថ្មីវាឡើងជាប្រភេទស្បែកទៅប្រភេទកស៊ូបងប្អូននេះស្អាតស្អាតខ្លាំងសម្រាប់ជាង VIP ឯស្អាតខ្លាំងហ្មងគឺក្នុងហើយដំបូងនៅដំណើរការទៀតបងប្អូនដំបូងនៅដើរដំណើរការទាំងអស់បើកចុះបើកឡើងបានទាំងអស់បងប្អូនណាហើយគីឡូវាត្រឹមតែ100000គីឡូជាងឯងអញ្ចឹងវាអ្នកជិះហ្នឹងគឺម្ចាស់គេជិះថែមែនតើបងប្អូនអត់សូវជិះគីឡូបានច្រើនទេហើយដៃចកោដៃ SR ទៅបងប្អូននេះដៃចកោវាដូរទៅប្រភេទ H ដូច H3 អញ្ចឹងគ្រឿងក្នុង H3 ទាំងអស់ដូច H3 អញ្ចឹងពួក08 H2 គឺគ្រឿងក្នុងដូច H3 អញ្ចឹងបងប្អូនណាគាត់ថាវាខុសតែគ្រឿងខាងក្រៅបងប្អូនខាងក្រៅវានៅប្រភេទ H2 ដដែលតែឡាននេះស្អាតបងប្អូនណាអញ្ចឹងបងប្អូនតម្រូវការចង់បានឡាននេះបងប្អូនអាចទិញលុយសុទ្ធក៏បានបងរំលោះក៏បានបងប្អូនណាតម្លៃ10000ក្រាស់10000ក្រាស់ពីមុនខ្ញុំលក់20000ជាងតែឥឡូវឡាននេះខ្ញុំលក់តែ19500ចរចាបានទៀតបងប្អូនណាហើយឡាននេះបងប្អូនមានគុជលើគុជក្រោមទាំងអស់បងប្អូនគុជលើយើងពាក់ហើយគុជក្រោមយើងពាក់ហើយបងប្អូនណាចឹងបងប្អូនយកទៅអត់មានបាច់ទៅអីទៀតទេយើងបំពាក់គុជហើយអស់បងប្អូនណាចឹងបងប្អូនចង់ទិញលុយសុទ្ធក៏បានបងរលួក៏បានបងប្អូនណាឡាន H2 ម៉ាស៊ីនសាំងសំណុំម៉ាស៊ីន08ពុនផ្លូវ20ម៉ឺនបងប្អូនចង់កាត់ឈ្មោះក៏បានខ្ញុំធានាកាត់ឈ្មោះបានឯកសារគ្រប់ចឹងទិញលុយសុទ្ធក៏បានបងរលួក៏បានបងប្អូនណាហើយអរគុណច្រើនបងប្អូនដែលគាត់តែងតែ chat សួរមាន08អត់បងប្អូនបងមាន08អត់បងអូនមាន08អត់ឥឡូវមានហើយបងប្អូនណារួសរាន់ឡើងតែគេទិញបាត់ប្រយ័ត្នស្ដាយក្រោយបងប្អូនណាអរគុណច្រើនសម្រាប់បងប្អូនតាមដានទាំងអស់គ្នាbye bye។